សូមចិត្តពុកម៉ែបងប្អូនជួយ like ជួយ share និង follow account ខ្ញុំម្នាក់មួយបងប្អូនជួយ follow ឲ្យបងប្អូនយើងនៅក្រៅស្រុកក្នុងស្រុកឃើញវីដេអូនេះបងប្អូនជួយ like ជួយ share ម្នាក់មួយទៅខាងស្ដាំដៃយើងហ្នឹងកុំកំណាញ់បងប្អូនជួយ like ជួយ share ម្នាក់មួយទៅឲ្យបងប្អូនយើងនៅក្រៅស្រុកក្នុងស្រុកឃើញវីដេអូនេះបងប្អូន លើភ្នំចង់និយាយចឹងល្អមើលល្អឡាធម្មជាតិ ជួយ like ជួយ comment ពាក្យល្អៗបងបងបង បាទជំរាបសួរពុកម៉ែបងប្អូនបាទនេះមក ជួយ like ឲ្យច្រើនៗ កន្លែងមានសេវាមកដោនរឿងបាទសូមផ្ដាំទៅអូនអូនដែលបង្កើត AI មកបកប្រែពីចិនពីអីមកបកប្រែឲ្យជាប់រឿងមកបកប្រែឲ្យចប់សាច់រឿងមកលេងបកប្រែមកកណាត់ណាត់ចឹងដល់ពេលមើលអត់អស់ចិត្តដល់ពេលមកសើជាវវាយអាមិនគុំចេញដែរឲ្យសើជាវឲ្យចប់ចប់មកបាទអ្នកមើលអស់ចិត្តដល់ពេលអញ្ចឹងនេះបងប្រុសគាត់មកតាមរឿងគាត់ទៀតនេះវាយគុំឃើញអីគុំឃើញឃើញនៅបង ជួយ share ម្នាក់មួយបងប្អូន ជួយទៅហើយណាបង វាយមិនគុំចេញទេរឿងតហ្នឹងសូមឲ្យបងប្អូននេះធ្វើអញ្ចឹងហើយធ្វើឲ្យជាប់ជាប់មកឲ្យអ្នកមើលអស់ចិត្តបាទពេលអញ្ចឹងតាមរឿងហ្នឹងហមឃើញអីមិនឃើញខ្ញុំមើលច្រើនដែរហើយរឿងចប់អត់នេះទេអត់ចប់បានល្អទេឲ្យអត់ចប់ឲ្យបានយើងអស់ចិត្តណាមើលមើល3ម៉ោងអីហើយមិនទាន់ចប់ទៀតរឿងហើយមករឿងរករឿងតរត់ឃើញទេរត់ឃើញរឿងតលើបងផ្ដាំទៅអូនអូនធ្វើ AI នេះធ្វើចប់ចប់មែន ធ្វើចាប់ចាប់មក ឲ្យចប់ឲ្យចប់សាច់រឿងណាលេង3ម៉ោងមួយរឿងអីហើយអត់ទាន់ទៅរកតទៀតអត់ឃើញទេឲ្យចប់មកកុំឲ្យខូចអារម្មណ៍អ្នកមើល មិនថាតិចឬក៏ច្រើនក្តីគឺតែបងបងយើងបានជំនួយមកហើយទូជំនួយហើយគឺគាត់តែងតែបែងចែកបងប្អូនយើងជាអីយ៉ាងវាការចែកចម្លែករបស់ជួរមុខយើងនៅខាងទិសជោគជ័យណាខាងទីមន្ជ័យយើងនោះគឺគាត់តែងតែបែងចែកជាអីគឺមិនថានៅទិសដៅណាទេគឺយើងបែងចែកគ្នាដើម្បីបានហូបណាការពារទឹកដីរបស់យើងអស់គ្នាគឺអរគុណមែនទែននេះឲ្យចាស់ចាស់ហើយញោមអើយចាស់ មកពីនឹងមកមក5 អរគុណមែនទែនញោមដែលតែងតែបានទស្សនាឬក៏បានជួយចុច like ចុច share អញ្ចឹងញោមនៅ share បន្តញោមនឹងចាជួយ share បន្តដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតញោមណាអនុមោទនាដល់អស់គ្នា បាទត្រីមេត្រី